ការងារធ្ងន់ៗជឿទុកចិត្តលើ model tractor 50 75E កម្លាំង75សេះសួស្តីបងប្អូនខ្ញុំប៉ែនលីនសូមណែនាំត្រាក់ទ័រ John Deere model ដែលពេញនិយមប្រើនៅស្រុកខ្មែរយើងត្រាក់ទ័រនេះមានលក្ខណៈពិសេសលេចធ្លោខ្លាំងមែនទែនទី1កម្លាំងខ្លាំងធ្វើការរហ័សប៉ុន្តែស៊ីប្រេងតិចទី2ធ្វើការធ្ងន់ធ្ងរបានល្អមិនរើសដីនិងមិនរើសការងារទី3ប្រើប្រាស់ជាមួយឧបករណ៍ជាច្រើន ដូចជាផាលអង្គប់ហើយប្រើអស់ផាល3ផាល4គោះរឹសគោះគល់បានកាន់តែខ្លាំងទី4កម្លាំងខ្លាំងជួរដីមុតជ្រៅមិនថាដីព្រៃឬដីស្រែមានព្រៃដីថ្មីឬដីចាស់ទី5វាអង្គត់មុតបានជ្រៅល្អធ្វើដីបានកាន់តែស្អាតទោះបីដីរឹងពិបាកយ៉ាងណាក៏ដោយក៏វាអាចធ្វើបានដែរដោយសារកង់របស់វាធំធំនិងបន្ទាកង់ក៏ធំដែរជាពិសេសប្រើត្រូវនឹងតំបន់ដីថ្មីនិងដីចំការច្រើនមិនថាការងារអស់ទាញឈូសឆាយធ្ងន់ធ្ងន់វាអាចធ្វើទៅបានដូច្នេះបងប្អូនមិនមានតម្រូវការយកត្រាក់ទ័រទៅធ្វើការរកស៊ីនិងស៊ីឈ្នួលច្រើនបងប្អូនជ្រើសយកត្រាក់ទ័រ John Deere model 50 75E កម្លាំង75សេះពិតជាមិនខុសបំណងទេ ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។